นุ่มสังหำปะไตปรมจีไอสอลอกาจอกลงแปรงสาสดาเลิกหัดทางเสราเรียบหายปอลเปียงตูลทาสอมพระการณนางสดัยตรงกรีបាត់សត្វសូមនមស្ការថ្វាយបង្គំចំពោះបត្រីរតទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដល់ពងពោះបំផុតនិងសូមថ្វាយបង្គំបកថាទេរន្តរៈគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសមុនលើក៏សូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទស្រីប្រុសទាំងអស់អំពីចម្ងាយផងដែរនៅវេលារាត្រីថ្ងៃអាទិត្យនេះខ្ញុំប្រកាន់អាត្មភាពទំវិជនាដែលជាអ្នកសម្របសម្រួលក្នុងកម្មវិធីក៏បានវិលមកជួបប្រកាសនាពុទ្ធបរិស័ទស្រីប្រុសទាំងអស់តាមពេលវេលានឹងម៉ោងដដែលរួមជាមួយប្រកាសនាព្រះអង្គលីលឹមជាធម្មការីនៅក្នុងកម្មវិធីព្រះអង្គក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរគណៈពុទ្ធបរិស័ទស្រីប្រុសទាំងអស់អាចចូលរួមនៅក្នុងកម្មវិធីបានតាមរយៈ092 172 106ហើយខ្សែទី2 070 666 106ខ្សែទី3 097 35 15 106សម្រាប់ការចូលរួមរបស់គណៈពុទ្ធបរិស័ទស្រីប្រុសទាំងអស់អាចរដ្ឋនីនិមន្តនិងអញ្ជើញចូលរួមនៅក្នុងកម្មវិធីបានឥឡូវកុំឲ្យខាត់ពេលវេលាច្រើនយើងអនុញ្ញាតភ្ជាប់ប្រព័ន្ធទូរស័ព្ទកូនច្បងកម្មវិធីតែម្ដងនៅម៉ោងពេលយើងក៏ច្រើនហើយដែរសូមចម្រើនពរទូរស័ព្ទកាន់ណាសូមក្រាបថ្វាយបង្គំអរបាសិកាអរគុណជាងម៉ាយដោយគោរពបាសិកាដល់មានជ័យបាទព្រះករណាឈ្មោះឈឿនជួននៅដល់មានជ័យបាទហើយសុខទុក្ខយ៉ាងណាដែរខ្ញុំព្រះករុណាមានសំណួរមួយចង់សួរព្រះអង្គថាខ្ញុំព្រះករុណាចម្រើនធឿផ្លោគ្នាទៅជាជាមោះកាយអនដាតចិត្តនេះខ្ញុំព្រះករុណាឃើញតាមសភាវៈទីថាអនិច្ចំទុក្ខំអនត្តានេះសើខ្ញុំព្រះករុណាចម្រើនធឿនេះត្រូវតាមផ្លោបដិបទាសតវតានវិបស្សនាដែរឬទេព្រះអង្គម្ចាស់មានតែប៉ុណ្្នឹងទេណាព្រះករុណាសូមក្រាបថ្វាយបង្គំលាបាទចម្រើនពរលាបាទក្នុងការចម្រើនក្នុងអារម្មណ៍របស់វិបស្សនាគឺមាន73អារម្មណ៍ដែលយើងចម្រើនខណ្ឌ5អយតនៈ12ធាតុ8ឥន្ទ្រីយ22រិយសច្ច4ប្រច្ចសម្បត្តិ12ណាហើយបាសិកាចម្រើននៅក្នុងអាយតនៈឥឡូវភ្ជាប់ខ្សែទី2ដែលកំពុងតែរងចាំសូមចម្រើនពរ
អឡូកណាថ្វាយមង្គមឯកុនទូរស័ព្ទពីខាងណាដែរជំរាបឯកុនកណាខលទៅពីស្រុកម្លងវែងខេត្តដល់មិញចៃឯកុនហើយសូមអនុញ្ញាតស្គាល់ឈ្មោះផងអឺខ្ញុំកណាឈ្មោះណារីឯកុនអញ្ជើញណាមានសំណួរយ៉ាងណាដែរកណាអឺកណាមានចង្អល់ចង់សួរឯកុនចង់ឲ្យឯកុនបកស្រាយចង្អល់ខ្ញុំកណាដូចឆ្ងល់ថាតើការដែលបងប្អូនវិជាពុរទាំងអស់ហ្នឹងតែតែមានការជំនឿឬការអុជធូបបួងសួងអស់ម្ចាស់ទឹកម្ចាស់ដីអញ្ចឹងជាមានផ្ទះជាដូចតាកងម៉ាទាំងអស់ហ្នឹងឲ្យសូមមកជួយរកស៊ីមានបានហើយជាជុំជួយថែរក្សាកូនចៅក្នុងក្រុមគ្រួសារទាំងអស់ហ្នឹងតើមានមែនអតិគុណឬមួយគាត់មកជាជំនឿតែការដែលយើងបួងសួងនឹងបានមែនក៏អត់ឬមួយគឺអត់ជំនឿដែលមានតាំងពីក្រុមគ្រួសារមកឲ្យអរគុណច្រើនចម្រើនពលាហៅសលោកតាទៀតតន់ចាស់អីប្រមាណនេះនៅក្មេងហើយទេណាឥឡូវភ្ជាប់ខ្សែទី3វិញម្ដងសូមចម្រើនពរដាច់ទៅវិញហើយមិនតាន់បាននិយាយគ្នាផងថាអាចចូលរួមបន្តបានណាសម្រាប់ការដាច់ទៅវិញហើយឥឡូវភ្ជាប់មួយរូបទៀតណាខ្សែទី1វិញម្ដងសូមចម្រើនពរបាទតើបាសមីលីកំពុងចាមជើញបងមិនបើកថាមិនទីខាងឡុងវែងក៏ដល់មានជ័យក៏ដល់មានជ័យបាទយំទីតាចម្រើននៅវិបស្សនាបញ្ញាហើយយកចម្រើនថាយកព្រះជាជាអរិយានទាំងចាំសុខាអបាយគុណណាជំនាន់បងណាបស្សនានខានអាយតនៈត្រីចក្រីបានបច្ចុប្បន្នផងយកតាមមួយណាក់បានដែរជាតុកតុកខុសនៃបស្សនាតែលេបតុខារិយអនុសញ្ញាចង្វាងបញ្ញាវិជ្ជាអតសិសសុខអំពងវិជ្ជាវិស័យបន្តនៅមានបញ្ញាគង់ទីនោះក៏ដាក់ពីព្រៃខោបានទេណាក៏បែបសម្រាប់នៅសិលរបស់ជំនាញអានហើយសម្រាប់នៅសិលតោះតបមកយើងសកសនាបញ្ញាមកខាងទៀតដែលខណ្ឌហេតុយកបានទេគឺសុទ្ធតាមអធរអមខណ្ឌខណ្ឌ5សញ្ញាសកលមានធាត18ចលធាតរូបធាតកុញ្ញានចិត្តសតធាតសតធាតសតវិញ្ញាណធាតកម្មសតគុណធាតសហោទី2ផុសអាយតនៈ12ខាងក្រៅជាមួយខាងវិញបន្ទ្រី22សច្ចៈ4ព្រះវិមុបាទធម៌12សម្បត្តិព្រះវិមុបានាធម៌2សម្បត្តិក្រានប្រទុនកាលណាបាសកាបើសិនបានចម្រើនចឹងចម្រើនដោយប្រកបសមញ្ញលក្ខណៈទាំង3គឺអនិច្ចតាធម៌1ទុក្ខតាធម៌1អនត្តាធម៌1ប្រមែងឃើញដំណាញ់នៃសាសនាវិបបបត្តិសក្ខានយុបច្ច័យស្វតិសច្ចៈបស្សនិយុជាអន្តរទៅទីគឺបស្សនាអត់ណាំធ្វើព្រួយហើយបើអង្គឯកមហាវិបស្សនាឬអនុបស្សនាបើអង្គឯកណាមួយបាទពិចារណាឃើញដល់មានមកាយអញ្ចឹងឃើញដល់រូបកាយវិញណាឃើញដល់មានមកាយឃើញធម៌ដល់សង្គមដល់ធម៌ក្នុងសេរីជាប្រព័ន្ធប្រតិបត្តិនៃធម៌ហើយបានឃើញច្បាស់ដល់មានមកាយនោះឯងស្គាល់ថាវិបស្សនាគឺធៀបម្យ៉ាងគឺធម៌តែម្យ៉ាងធម្មធាតុត្រួតត្រងត្រាក់ៀនត្រួតត្រងនៅធ្វើជា
សម្ណាច់ដោយសម្ណាច់អនិច្ចាទីលក្ខណៈទុក្ខាទីលក្ខណៈវិបស្សនាខាងចុងហ្នឹងតែឃើញនៅក្នុងកាយក្នុងសបញ្ញាចាក់ឆ្លុះនៅអតិថិតរបស់តបកលណាខាងលោកតបបាត់ធ្វើហើយនៅសំថាយានិកៈក្បៃវិបស្សនាយានិកៈក្បៃសម្រាប់បួនយ៉ាងគឺសកលវិបស្សនាមួយអញ្ចឹងមកឆ្លាប់ពីញាតិមកចាក់ការអង្គធានមួយដែលឆ្នៃប្រាខានរបស់លោកបការនេះវាលែងទៅកាប់តែមកទុកជាម្ចាស់ទៀតអង្គលោកក៏ទៅសាក់ទៅយកកាប់តែញាតិណាគឺអង្គការចានលោកអង្គីនៅទីរបស់តាមខាន14ទៀតព្រះសម្រាប់នេះឯកណៃគឺក៏ព្រះឡាយកាប់បាត់អត់ទេគេបានទៅផងផងមកហើយក៏អាយរមែងគឺនៅផ្សេងផ្សេងផ្សេងយន្តទីតាំងនៃប្រភេទនៃទីតាំងឯកតមិនមែនជាផ្សារទេកាលណាបើថាដែលគេថាដូចនេះមកកាច់ប្រកបដោយសមលក្ខណៈមួយអាចទៅហើយទៅធំពីខ្ញុំកណាមានរីកចុះចាប់ពីចាស់ពីអង្គទេណាអូចាំបានធ្វើពីព្រះអង្គណាសង្កត់ទៅគុណពីទេមកទៅតាមអង្គទៅក្នុងប្រកាសទៅគុណចាស់ខ្ញុំគុណនៃការដឹកនាំទេដឹកនាំឯសំខាន់ទីបោះណាត្រង់ណាមនុស្សដែលធ្វើនៅសំខាន់ទីបោះណាដែលខ្លួនដែលមានមកកាយត្រង់ណាទៅគុណណាយលំបាកណាស់ទាំងលំបាកណាស់ព្រោះមនុស្សមិនដែលចង់ឲ្យឃើញរួចចាក់ទៅទេព្រោះឃើញការតម្លៃរូបតម្លៃខ្លាំងព្រោះថតតាប់តាក់ទាំងក្រំក៏ស្គូតាមណាមនុស្សដេកចាំនៅនេះដេកទៅប្រតិដេកខ្លុកញ៉ាំទៅគុណម្យ៉ាងកាលណាព្រោះគុំបរទេសទៅដល់ខ្សែទៀមមានស្បមានទាំងចង់អៀងផងនៅក្នុងនំផងបោដោយបុគ្គលដែលមានសតិសម្បជញ្ញៈពុទ្ធគឺខ្សែទាំងពីរផងគុណនៅឃើញទីដេកនៅរបស់ខ្លួនជាខ្លុករបស់ខ្លួនគុណនៅណេះដែរបាទសាធុបាទសាធុបាទត្រឹមត្រូវហើយគឺប្រៀបដូចជាក្របីដែលពេញចិត្តនឹងថ្លុកនឹងភក់គឺចិត្តដែលដេកនានលនៅក្នុងអកុសលគឺដូចគ្នាអញ្ចឹងមិនងាយអស់មិនងាយទាញទេណាហើយភ្ជាប់មករូបទៀតតែម្ដងហើយចាំដោះស្រាយបញ្ហាសំណួរសូមចម្រើនពរទូសັບពីខាងណាដែរស្ងាត់ជ្រាបមើលទូសັບពីខាងណាដែរមើលខាងពងចាមដែរពងចាមនេះទងលវើយលវើយណាខ្ញុំសូមស្គាល់ឈ្មោះផងអ្នកពងចាមមធាយខ្ញុំគាត់ឈរមានអញ្ចឹងបាទខ្ញុំនៅកែកត់ជំនុំជឿតាមទូទាំងបែបស្រុកនៅទីស្ការផងខ្ញុំគិតថាជំរំគាត់ស្វែងជំនោអបិការបានមួយគឺថាសូមមិនស្ដីពីខ្ញុំព្រមនៅត្រៃរាប់តែជាស្រុកអង្គរកែកត់ជំនុំកាលណាទៅសុខកាលទៅគង់ពីមកបាត់កម្មទៅទៅណាតែខាងមកកាន់លងវែងហ្នឹងខាងលងវែងអឺលងវែងបាទគឺថាអត់មានវែងទេហ្នឹងគឺថាកំពតាបនសហើយគេថាព្រៃតាមពោះក៏បានតាមយ៉ាងហ្នឹងតែនៅនឹងវាមានប្រការតទៅមកខាងសម័យហ្នឹងសម័យមិនមកសម័យមុនហ្នឹងសម័យទៅខាងតើតើដែលថ្មីតើដែលថ្មីណា
សម័យនោះមិនទាន់មានប្រពុតត្រាស់ដឹងទេអញ្ចឹងពុទ្ធព្រះមិនដែលចុះពីអតីតរបស់ព្រមមកបកាជាមនុស្សពុទ្ធក៏ទៅក៏ខំគុយនិកក្រទៅតាក់ខាងដើមមកមិនក៏ឃើញអញ្ចឹងតែមិនឃើញក៏ខំជឿពុទ្ធព្រមនៅមកក្រោយនេះក៏ជាព្រមនៅមកមុនណាពុទ្ធមកមុនក៏តាំងខ្លួនហ្នឹងជាមហាព្រមញ្ញណាពុទ្ធមកក្រោយនេះបានឃើញដែរព្រមអ្នកចាត់ចែងរៀបចំអង្គបដិសន្ធិអង្គការមកណាគាត់ឃើញថាមានសម្ដីមកហើយយល់ឃើញចាំតាមអរអរទៅណាមកទេអង្គទីណាទីបោះប្រសំពុទ្ធទេណាទីសំពុទ្ធត្រង់អង្គសម្ដីធ្វើទៀនទៅបុគ្គលដែលមានសារបានបានផលជួនដល់អតិជនដែលស្លាប់ទៅកាច់ប្រាក់ហើយកាច់ជាហើយដែរបាត់បានចឹងអញ្ចឹងគាត់ទៅបងស្រងគាត់ទៅសែនព្រេងគាត់ទៅបោកកនេះមិនមានខាងអង្គសម្ដែងចំណានថាបានដល់បុគ្គលដែលស្លាប់ទៅមកទៅអញ្ចឹងវាជាអង្គសម្ដែងក្នុងបបសោតមកអន្តរបុគ្គលដែលណែត្រង់របស់ស្នាមគោលប្រលិតតិចណាយោនេះគឺអស់តែកាន់ព្រោះនេះគឺមកតែគោលតែគោលពីតាមរបស់សោនេះនេះតពូនឯកាយទៅព្រោះសោតទៅទៅអស់ពីនេះជាប្រតិទិនពីនេះជាយោគនឹងឆាប់ទៅមកទៅអមរាគពតទេដូចជាមន្តៈគេដូចជាអជាទៅវាទៅជាអញ្ចឹងទៅពួកពួកនេះអង្គសម្ដែងទាំងមន្តើពលយោខោទេនេះតែសន្តិភពមន្តិកាមានប្រយោជន៍ជាងនេះប៉ុន្តែជាការជំនឿជាអង្គនៃតាំងពីសម័យមុនមកនេះគឺជាអង្គលើកឲ្យតែមិនទៅបានតាមមកពីគូនៅបស្នាកម្មថានេះក្នុងដំណើរតាមស្គាល់រកគោលបស្នាសន្តិភាពនឹងខាន់ប្រាំស្គាល់តែខាន់ប្រាំជាអ្វីលក្ខណៈដល់ទៅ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 អីរីសជាបួនអញ្ចឹងបំមុនយើងធំគុយនៅវិបស្សនាកម្មហានរីក៏សមតកម្មតាមនាមមួយមិនយល់ស្គាល់ហេតុកម្មបានទេតែយ៉ាងនេះយើងមិនស្គាល់ហេតុយើងមិនស្គាល់ទៅត្រូវយើងរកស្ថានមួយគឺថាមិនស្គាល់អមរនៃកបោនៃកបោស្ថានមួយរបស់កម្មអញ្ចឹងយើងឃើញបោប្រសិនទេនិយាយគំនិតគ្រឹះតែនិយាយទៅពួកយើងមិនខំតែមិនធ្វើទៅតែយ៉ាងមកទីមកគិតគិតគេតែគិតមកដែរទៅមិនអាចទីទៅមកបានប៉ុន្តែលីប៉ុន្តែមកគឺក៏ទៅណាទៅយ៉ាងណាទៅបងមិនដែរទៅហើយតែរំទៅមកវិញហើយទៅតែនេះមកទៅវិញអញ្ចឹងក៏មិនគិតលើអង្គទៅស្នាមកតាមពីនៅតាមបាន
ទៅភូមិបងប្អូនណាក៏ក្រុមរបស់ស្នាតិបីនឹងសញ្ញាអត់ក៏ដូចតាមពីពីទៅបានដែរគឺមានប្រកបទៅទីតាំងទៅវិញខ្ញុំគឺមិនដឹងថាជាអ្វីដែរខ្ញុំទៅវិញទៅនិតនៅទីនោះបាទខ្ញុំមិនបានស្គាល់អត់ខ្ញុំគឺមកវិញនៅប៉ុស្តិ៍ណាទេអញ្ចឹងខ្ញុំក៏នៅជួបមានប្រមាណផ្លែទៅតាជួបមានរបស់ពីនេះមិនខាងខ្លួនចាស់តែមិនខាងទៅខាងស្តតខ្ញុំក៏ណាស់ទៅខ្ញុំស្មានមិនខកជួងរបស់សម្រាប់ជាទៅទៅទៅអរគុណច្រើនបាទសម្រាប់ការចូលរួមពីខាងបទធាយកំពង់ចាមកណ្ដាពុទ្ធបរិស័ទស្រីប្រុសទាំងអស់អាចបន្តការចូលរួមបន្តទៀតបានខ្ញុំគណៈអាត្មានឹងរង់ចាំទទួលប្រព័ន្ធទូរស័ព្ទពីគណៈពេលនេះរហូតនឹងម៉ោង9យើងបញ្ចប់កម្មវិធីហើយសំណួរក៏ការចូលរួមនឹងការសាកសួរប្រជានៅកម្មវិធីខ្លះហើយសំណួរត្រូវក្នុងកិច្ចប្រតិបត្តិខ្លះចឹងទៅដូចបាសក់មីលីបានលើកឡើងចឹងគឺត្រឹមត្រូវហើយសម្រាប់អ្នកដែលយល់ចូលចិត្តនឹងការជ្រះថ្លានៅក្នុងកិច្ចប្រតិបត្តិនៅក្នុងព្រះសាសនានេះគឺជាការក្រក្រៃពេកណាមិនមែនត្រឹមតែក្រធម្មតាទេណាក្រសឹងតែថាអ្នកកាន់ពុទ្ធសាសនាយើងសពថ្ងៃនេះគឺនិយាយទៅថាមិនយល់មិនពាល់ត្រូវនៅក្នុងកិច្ចប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាការកាន់ពុទ្ធសាសនាសពថ្ងៃមួយចំនួនច្រើនគឺកាន់ទៅតាមលក្ខណៈប្រពៃណីហើយកាន់ពុទ្ធសាសនាទៅតាមលក្ខណៈនៃការត្រត្រង់ត្រឹមតែការសាងសង់នៅទីវត្តអារាមប៉ុន្តែការចាក់គ្រឹះនៅក្នុងកិច្ចប្រតិបត្តិនៅក្នុងព្រះសាសនាដែលជាមូលដ្ឋានគ្រឹះដ៏សំខាន់ហ្នឹងគឺមិនសូវមានហើយចេះតែនាំគ្នាសូត្រនាំគ្នាថាហើយក៏បាត់ទៅសូត្រហើយក៏បាត់ទៅប៉ុន្តែកិច្ចដែលប្រតិបត្តិវាមិនមាននៅក្នុងការប្រព្រឹត្តរបស់បុគ្គលជាទូទៅបើកាលណាមិនមាននៅកិច្ចប្រតិបត្តិទេកាយក្តីវាចាក្តីចិត្តក្តីរបស់បុគ្គលនោះมันអាចតាំងនៅក្នុងសេចក្តីបរិសុទ្ធនិងសុចរិតធម៌បានទេណាมันអាចត្រឹមថាมันអាចត្រឹមតែនិយាយត្រឹមប៉ុណ្ណោះគ្រប់ទេគឺត្រូវការការបដិបត្តិបន្ថែមទៅទៀតលើកជាប់រូបទៀតហើយចាំបន្តបញ្ហាសំណួរតែម្ដងសូមចម្រើនអទូសពខាងណាដែរទូសពខាងណាដែរបញ្ញមកពីទៅជាងការទៅបងជួមកម្មវិធីមានបញ្ហាយ៉ាងណាដែរបានស្គាល់ថាជាកម្មវិធីអ្វីទេបងកម្មវិធីទេបងអឺគាត់មិនបានស្ដាប់ពីមុនទេណាបងប្អូនយុវវ័យវាជាចង់ជួមកំសាន្តកម្មវិធីផ្សេងផ្សេងអញ្ចឹងទៅណាគាត់មិនបានដឹងថាតើជាកម្មវិធីអ្វីទេយើងតែងតែប្រកាសរៀងរាល់ថ្ងៃសៅរ៍អាទិត្យច្រើនមកហើយតែកម្មវិធីម៉ោងសៅរ៍អាទិត្យ 8-9 យប់នេះគឺជាកម្មវិធីសំឡេងពធដែលជាកម្មវិធីអប់រំចិត្តបែបវិបស្សនាប៉ុន្តែក៏នៅតែមាន
បងប្អូនបងប្អូនមួយចំនួនដែលច្រឡំចានបងប្អូនយុវវ័យដែលច្រឡំចុងកាលទេមកចូលរួមក្នុងកម្មវិធីហ្នឹងចង់ជជែកកំសាន្តចុងកាលទៅកម្មវិធីផ្សេងផ្សេងចឹងទៅមិនបានដឹងថាកម្មវិធីហ្នឹងយានាយានានោះទេតែមិនបានស្ដាប់ចុងកាលគ្រាន់តែលើប្រកាសលេខទូរស័ព្ទចុចតែម្ដងមិនបានតាមដានស្ដាប់ថាជាកម្មវិធីអ្វីទេអញ្ចឹងសូមអធិស្ឋានផងសម្រាប់ណាយុវជនយុវតីទាំងឡាយបើសិនជាមានពេលទំនេរច្រើនគួរចំណាយពេលខ្លះសម្រាប់ការសិក្សាស្រាវជ្រាវឬក៏ការអប់រំផងណាកុំសប្បាយច្រើនជ្រុលពេកមនុស្សយើងរស់នៅណារវល់ការងារច្រើនហើយក៏ពិតមែនប៉ុន្តែពេលខ្លះក៏យើងទំនេរចោលច្រើនដែរអញ្ចឹងគូជាពិសេសគឺបងប្អូនយុវវ័យណាមួយចំនួនសบายច្រើនពេលខ្លះសบายរហូតដល់សบายជ្រុលកាលណាដែលជ្រុលពេកទៅវាអាចបង្កទៅជាហេតុនាំឲ្យកើតនៅវិបត្តិនឹងសេចក្តីវិនិច្ឆ័យអន្តរាយផ្សេងផ្សេងក៏សឹងថាបានដែរព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងឲ្យការធ្វើខ្លួនឲ្យសบายជ្រុលហួសហេតុហួសប្រមាណមិនស្គាល់ប្រមាណក្នុងការសบายក៏ជាហេតុនាំឲ្យកើតនៅការវិនិច្ឆ័យដែរអាហ្នឹងគឺនៅក្នុងសេចក្តីវិនិច្ឆ័យហ្នឹងក៏មានបរិយាយដែរកណាឥឡូវនេះរតនីកណាព្រះអង្គលីលីមបានចំណាយជាធម្មទាននៅក្នុងកម្មវិធីដែលមកពេលក៏រំកិលទៅមុខច្រើនហើយដែរណាសូមនិមន្តនមតោរតនតយសាវន្តិមេខ្ញុំព្រះម្ចាស់សំលឹកកំបងទៅអัญជលីក្រាបសំពះនមស្ការឧទ្ទិសដល់ចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លានិងសូមក្រថ្វាយបង្គំព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គផងដែរនិងសូមក្រថ្វាយបង្គំព្រះអង្គគ្រូធម្មចារ្យអ្នកសម្របសម្រួលនៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនានិងសូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែយកចិត្តទុកដាក់ក្នុងការតាមដានព្រះសណ្ដាប់និងស្ដាប់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនាដោយនៅក្នុងពេលវេលាឱកាសនេះព្រះអង្គគ្រូធម្មចារ្យបានផ្ដល់ឱកាសដល់ខ្ញុំគណៈអាត្មាភាពដើម្បីនឹងបានចូលរួមនៅក្នុងកម្មវិធីក៏ដូចជាចំណាប់អារម្មណ៍ខ្លះៗដែលជាប់តាក់ទិននៅក្នុងពុទ្ធសាសនានៃយើងនឹងឲ្យដូចឧបាសកមាលីឧបាសកនៅបទធាជាដើមបានចូលរួមចំណែកក្នុងការឆ្លើយនៅសំណួរដែលពុទ្ធបរិស័ទបានសួរជាប់តតិននៅក្នុងពុទ្ធសាសនាក៏ដូចជាពវេណីទំនៀមទម្លាប់ប្រពៃណីជាដើមនៅក្នុងពុទ្ធសាសនានឹងនឹងហើយដោយឧបាសិកាឧត្តមមានជ័យសួរជាប់តាក់ទិននៅក្នុងជំនឿរបស់ពុទ្ធបរិស័ទមានការអុជធូបទៀនផ្សេងផ្សេងដើម្បីសុំនៅសេចក្តីសុខសុំនៅសេចក្តីចម្រើនព្រមទាំងមានការសែនព្រេនមានការបួងសួងអង្វរកអីជាដើមហ្នឹងតើវាត្រឹមត្រូវដែរឬទេតើវាបាននៅផលអានិសង្សដែរ
ដែលខ្លួនកំពុងតែធ្វើទាំងអស់ហ្នឹងដែរឬទេហើយវាសមស្របត្រឹមត្រូវទៅតាមពុទ្ធសាសនាដែរឬទេនឹងអំពើទង្វើទាំងអស់ហ្នឹងដោយព្រះអង្គគ្រូបានលើកឡើងអញ្ចឹងការកាន់របស់ពុទ្ធបរិស័ទខ្លះហ្នឹងកាន់ទៅតាមប្រវេណីកាន់ទៅតាមទំនៀមទម្លាប់ប្រពៃណីបរមបរាណាជាជីដូនជីតារបស់ខ្លួនបានធ្វើអញ្ចឹងទៅក៏ចេះតែធ្វើតតគ្នាអញ្ចឹងទៅដោយមិនប្រកាន់យកនៅធម៌វិន័យរបស់ព្រះសម្ពុទ្ធមកជាគោមកជាមូលដ្ឋានសម្រាប់សិក្សាពិចារណាស្រាវជ្រាវប្រកបដោយប្រាជ្ញាសមាទិដ្ឋិនោះទេគឺការធ្វើការកាន់បែបហ្នឹងយើងសិក្សាទៅយើងមើលទៅវាមិនជាទំនៀមទម្លាប់មិនជាធម៌អាវិន័យរបស់ព្រះសម្មាសម្ពុទ្ធនោះទេគឺវាជាប្រវេណីវាជាទំនៀមទម្លាប់វាជាប្រពៃណីរបស់ព្រហ្មញ្ញសាសនាការធ្វើបែបហ្នឹងណាពុទ្ធសាសនាអត់មានការសោកប៉ាន់អត់មានការសែនព្រេនអង្វរកបួងសួងឬក៏យកសំណែនទៅសោកទៅដាក់ដង្វាយថ្វាយទៅដើម្បីសុំនៅសេចក្តីសុខសុំនៅសេចក្តីចម្រើនសុភមង្គលឲ្យកើតឡើងនោះទេមិនមែនដោយមិនបានធ្វើនៅអំពើណាមួយសោះក្រំតែយកនៅតេយទានមានធូបមានទៀនមានអីផ្លែឈើផ្លែព្រៃអីជាដើមហ្នឹងទៅសែនព្រេនទៅដាក់អញ្ចឹងទៅហើយសុំមកវិញនៅសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនការធ្វើបែបនេះការប្រព្រឹត្តទៅបែបហ្នឹងយើងឃើញហើយมันជាធម៌มันជាវិន័យរបស់ពុទ្ធនោះទេអានេះវាជាច្បាប់ជាប្រវេណីជាទំនៀមទម្លាប់របស់ព្រហ្មញ្ញសាសនាសាសនាព្រហ្មញ្ញហ្នឹងគឺមានការធ្វើពិធីសែនព្រេនបួងសួងអង្វរកមានធ្វើពិធីបូជាយញ្ញធ្វើកម្មវិធីទាំងអស់ហ្នឹងគឺវាយើងឃើញហើយវាមិនមែនជាពុទ្ធសាសនានោះទេពុទ្ធសាសនាគឺយកកម្មផលជាធម៌ជាវិន័យជាមូលដ្ឋានរបស់ព្រះអង្គមានសទ្ធា4អីជាដើមហ្នឹងកម្មសទ្ធាជាកម្មរបស់ខ្លួនឲ្យបានធ្វើហើយហ្នឹងកម្មល្អកម្មអាក្រក់ហ្នឹងវាឲ្យផលទៅតាមហ្នឹងវិបាកសទ្ធាជាផលរបស់កម្មកម្មជាកុសលអញ្ចឹងទៅវាឲ្យផលជាសេចក្តីសុខសេចក្តីចម្រើនកម្មជាអកុសលទៅវាឲ្យផលជាຕົកជាអន្តរាយជាវិនាសអញ្ចឹងទៅអាហ្នឹងវាយើងមើលទៅវាប្រាសាវាខុសពីពុទ្ធសាសនានៃយើងការដែលឧបាសិកាដ៏មានជ័យនារីហ្នឹងបានសួរហ្នឹងគឺការធ្វើបែបហ្នឹងវាជាការធ្វើទៅតាមជីដូនជីតាកុងម៉ាដែលខ្លួនបានធ្វើអញ្ចឹងក៏
ចេះតែធ្វើតតគ្នាជាហើយជាហែអញ្ចឹងទៅដោយមិនបានយកនៅធរអាយកនៅពុទ្ធដីកាយកនៅអាវាទរបស់ពុទ្ធមកសិក្សាពិចារណាប្រព្រឹត្តដូចបកណាគុណម្ចាស់ដែលខ្ញុំកណាបានលើកឡើងអំពីថ្ងៃមួយសម័យអញ្ចឹងគឺខ្លួនមិនបានសិក្សានៅធរអាសិក្ខាវិន័យរបស់ពុទ្ធឲ្យបានគ្រប់ជ្រុងគ្រប់ជ្រោយផងហើយមិនបានយកធរយកវិន័យទាំងអស់ហ្នឹងមកគោរពប្រតិបត្តិដើម្បីឲ្យជាក់ច្បាស់ផងគឺខ្លួនស្រាប់តែបដិសេធកាន់សាសនាដោយមិនបានយកនៅធរវិន័យរបស់ពុទ្ធសាសនាដែលខ្លួនបានមកជ្រកមកស្លៀកដណ្ដប់នៅសម្ពុតពោះអមជាតដែលខ្លួនកំពុងតែប្រើប្រាស់នឹងផងស្រាប់តែបដិសេធនឹងគឺធ្វើបែបហ្នឹងវាយូរយូរទៅវាចេះតែមិនបាននៅអវ័យទៅតាមគោបំណងដែលខ្លួនចង់បានសុំតែធ្វើតែអំពើអាក្រក់អំពើអកុសលហើយស្រាប់តែយកនេះយកនោះទៅវត្តថោទៅទៅបួងសួងទៅសែនព្រេនអង្វរកសោកប៉ាន់អញ្ចឹងទៅសុំឲ្យបាននៅសេចក្តីសុខមកវិញក៏ប៉ុន្តែអំពើទង្វើដែលខ្លួនបានធ្វើនោះជាអំពើជាអកុសលហើយសុំនៅសេចក្តីសុខការដែលយើងធ្វើនឹងវាចេះតែបានហើយក៏ប៉ុន្តែអារោនៅហេតុផលរោនៅការប៉ັດនៅក្នុងអង្គើទង្វើទាំងអស់ហ្នឹងមកវិញហ្នឹងគឺវាអត់បានទៅតាមអ្វីដែលខ្លួនបានធ្វើនោះទេអញ្ចឹងហើយនៅក្នុងបញ្ហាហ្នឹងយើងទាំងអស់គ្នាដែលជាបុរិស័ទរបស់ព្រះអង្គនឹងត្រូវគប្បីសិក្សាពិចារណានិងប្រតិបត្តិឲ្យបានត្រឹមត្រូវគ្រប់ជ្រុងជ្រោយនៅក្នុងធម៌នៅក្នុងវិន័យនៅក្នុងពាក្យអវាទពាក្យទូមានរបស់ព្រះពុទ្ធនឹងសន្តើឲ្យបានត្រឹមត្រូវពិតប្រាកដច្បាស់លាស់ហើយសំយើងមានការវិនិច្ឆ័យកុំវិនិច្ឆ័យដោយមិនទាន់បានសិក្សាគោរពប្រតិបត្តិឲ្យបានគ្រប់ជ្រុងជ្រោយត្រឹមត្រូវផងស្រាប់តែវិនិច្ឆ័យឲ្យខុសនឹងយើងត្រូវពិចារណាប្រកបដោយបញ្ញាប្រកបដោយបញ្ញាទាំងអស់នៅក្នុងបញ្ហានឹងទៅបានយើងឃើញដូចជានៅក្នុងការប្រតិបត្តិនៅក្នុងសមាធិអីជាដើមហ្នឹងដោយខ្លួនឯងមិនបានគោរពប្រតិបត្តិនៅក្នុងសមាធិអប់រំចិត្តផងស្រាប់តែបរិស័ទសមាធិអីជាដើមហ្នឹងតើវាត្រឹមត្រូវដែរឬទេវាអត់ត្រឹមត្រូវទេយើងពិចារណាទៅគឺធម៌វិន័យរបស់ព្រះអង្គដូចជាអ្នកបួសហើយនឹងសិក្សាទៅតាមត្រៃសិក្ខាទាំង3មានសិលសមាធិអីបញ្ញាហ្នឹងយើងត្រូវសិក្សាហើយដោយឧបាសកបន្ទាឧបាសកកំពង់ចាមបាធាយហ្នឹងគឺយើងត្រូវសិក្សាអំពីមូលដ្ឋានអំពីទ្រឹស្ដីអំពីអីទាំងអស់ហ្នឹងហើយយកមកគោរពប្រតិបត្តិសិនចាំយើងវិនិច្ឆ័យចាំយើងឲ្យហេតុផលនៅក្នុងធម៌នៅក្នុងវិន័យទាំងអស់ហ្នឹងយើងត្រូវសិក្សាមូលដ្ឋានត្រូវសិក្សាពីប្លង់ផែនទីពីធម៌វិន័យទាំងអស់ហ្នឹងហើយយកមកគោរពប្រតិបត្តិឲ្យបានត្រឹមត្រូវទៅតាមហ្នឹងសិន
ហ្នឹងគឺបញ្ហាហ្នឹងគឺវាមានច្រើនមិនមែនត្រឹមតែឥឡូវនោះទេគឺជាប់ជាហោជាហែមកហើយឲ្យរឿងការអុជធូបការបួងសួងអង្វរកអីជាដើមហ្នឹងនឹងឯងហើយបានជាយើងទាំងអស់គ្នាហ្នឹងធ្វើអ្វីអ្វីហ្នឹងគឺដោយមិនមានបញ្ញាគឺការយល់ការធ្វើហ្នឹងទៅតាមជីដូនជីតាប្រពៃណីខ្លះហ្នឹងគឺវាជាប់នៅក្នុងពុទ្ធសាសនាក៏តែប្រពៃណីខ្លះប្រវេណីខ្លះអីហ្នឹងវាជាប់នៅក្នុងប្រពមញ្ញអញ្ចឹងដល់ពេលអញ្ចឹងទៅអាការអុជធូបការអុជទៀនការសានព្រេនហ្នឹងវាចេះតែជាប់ចេះតែតមកនឹងជាហោជាហែមកដល់សម័យបច្ចុប្បន្នហ្នឹងដូច្នេះហើយបានជាមានសិភៅមួយគេរៀបរៀងថាមនុស្សថ្មីជំនឿចាស់មនុស្សចេះតែកើតថ្មីមកក៏តែជំនឿចាស់គឺជំនឿបរមបរាណាចារជីដូនជីតាខ្លួនបានធ្វើអញ្ចឹងទៅដោយខ្លួនមិនមានការសិក្សាការស្រាវជ្រាវឲ្យបានច្បាស់លាស់ពិតប្រាកដអញ្ចឹងទៅធ្វើតែអានឹងតគ្នាមកនឹងជាហោជាហែបួងសួងវកអញ្ចឹងទៅមានការសែនព្រេនអីអញ្ចឹងទៅអានឹងយើងត្រូវសិក្សាពីកម្ពីពីធម៌វិន័យនឹងសិនឲ្យបានច្បាស់លាស់នឹងទៅយើងសំជឿបើយើងចេះតែជឿដោយគ្មានហេតុគ្មានផលគ្មានការពិចារណាប្រកបទៅដោយបញ្ញារបស់យើងចាក់ធ្លុះនោះទេគឺយើងចេះតែជឿទៅជឿដោយទាំងអកុសលទាំងងឹតងងល់ធ្វើទៅដោយចំណាយនៅធនធានចំណាយនៅរបស់ហ្នឹងដោយមិនបានផលមកវិញហ្នឹងដូចជាយករបស់ហ្នឹងទៅកវាត់ចោលទៅបោះចោលអញ្ចឹងចំណាយពុទ្ធសាសនាយើងធ្វើបែបណាបានផលបែបហ្នឹងមិនអាចយកនេះយកនោះទៅសោកប៉ាន់ទៅបនសាបងទៅកំចាត់បងនៅអំពើអាក្រក់បាននោះទេគឺយើងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់គឺយើងធ្វើស្រូវទៅមិនបានមិនមែនថាបានស្មៅនោះទេតែយើងធ្វើស្រូវបានស្រូវហ่ะតែយើងដាំស្មៅទៅវាបានស្មៅហ่ะយ៉ាងណាមិញកាធ្វើការប្រព្រឹត្តរបស់យើងហ្នឹងគឺបពុតព្រះអង្គសម្ដែងថាសត្វលោកប្រព្រឹត្តទៅតាមកម្មធ្វើកម្មបែបណាបានផលបែបហ្នឹងដូច្នេះហើយយើងមានការធ្វើរបៀបអស់ហ្នឹងគឺពុទ្ធសាសនាហ្នឹងមិនមែនក្រំតែយើងទៅវត្តទៅវាឃើញជីដូនជីតាកុងម៉ាយួរបាយយួរផ្លែឈើយកធូបទៀនទៅអុជតែប៉ុណ្ណឹងទេពុទ្ធសាសនាមិនមែនតែប៉ុណ្ណឹងទេមិនមែនយកតែប៉ុណ្ណឹងទៅនឹងពុទ្ធសាសនាដែរទេយើងត្រូវសិក្សាត្រូវពិចារណាច្រើនទៅទៀតនឹងមិនមែនកាន់តែត្រឹមការធ្វើសល់ធ្វើទានប៉ុណ្ណឹងទេពុទ្ធសាសនានឹងមានច្រើនទៅទៀតជម្រៅច្រើនទៅទៀតមិនមែនឲ្យតែឃើញសម្បត្តិតែត្រឹមសួរតែប៉ុណ្ណឹងទេមិនសម្បត្តិមនុស្សសម្បត្តិសួរហើយសម្បត្តិនៅពេលនោះយើងអត់ពិចារណាអត់គិតថាទៅដល់ហ្នឹងទេហើយព្រះអង្គសម្ដែងថាមានសម្បត្តិមនុស្សសម្បត្តិទេវតាហ្នឹងសម្បត្តិព្រះនិព្វានក៏មិនតែឥឡូវហ្នឹងគឺជាប់តែសម្បត្តិមនុស្សសម្បត្តិទេវតារហូតដល់លោកអាចារ្យខ្លះហ្នឹងគឺលើកឡើងតែបញ្ហាការឲ្យផលឲ្យអីនោះត្រឹមសម្បត្តិមនុស្សសម្បត្តិទេវតាអញ្ចឹងទៅដល់ពេលអញ្ចឹងហើយការធ្វើហ្នឹងក៏វាបានតែត្រឹមហ្នឹងអញ្ចឹងទៅការយល់ការចង់បានរបស់ពុទ្ធបរិស័ទដែលធ្វើហ្នឹងក្រំតែយកតែបាយសម្លនំចំណីផ្លែឈើទៀនធូបទៅវត្តប្រគេន
ដល់ប្រសើរខ្ញុំទៅការខ្លួនឯងប្រាថ្នាចង់បានហ្នឹងមិនប្រាថ្នាឲ្យរួចជាអតុកទេគឺប្រាថ្នានៅតែនៅក្នុងភពមានសម្បត្តិមនុស្សសម្បត្តិទេវតាកើតចាស់ឈឺស្លាប់ដដែលមិនចេះចប់មិនចេះហើយហ្នឹងមែនពុទ្ធសាសនាព្រះអង្គសំដែងថាឲ្យយើងធ្វើទៅប្រាថ្នាចង់បានតែប៉ុណ្្នឹងត្រឹមហ្នឹងទេតែប្រាថ្នានៅក្នុងសម្បត្តិមនុស្សសម្បត្តិសួរហ្នឹងគឺនៅតែមានការកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ហ្នឹងមិនចេះចប់មិនចេះហើយនោះទេហ្នឹងពុទ្ធសាសនានោះគឺព្រះអង្គសំដែងឲ្យយើងពិចារណាធ្វើដំណើរទៅតាមសម្បត្តិមនុស្សសម្បត្តិសួររហោឈៀងតរោសម្បត្តិព្រះនិព្វានជាទីបន្សាត់បងជាទីរំលត់បងជាទីកំចាត់បងនៅសេចក្តីទុកគឺពោគឺព្រះនិព្វាននឹងឯងនឹងខ្ញុំគណៈសូមចូលរួមនៅក្នុងបញ្ហាសំណួរក៏ដូចជាចំណាប់អារម្មណ៍នៅក្នុងកម្មវិធីមានប្រមាណប៉ុណ្ណេះចាស់បើមានការខ្វះខាតឬក៏លឺលួចដោយប្រការណានោះសូមឲ្យព្រះអង្គគ្រូធម្មមានចានៈសម្របសម្រួលជួយបំពេញបន្ថែមនៅក្នុងបញ្ហានឹងផងគណៈសូមអរគុណនិងសូមអរគុណគណៈសូមអរគុណគណៈព្រះអង្គនីលីមអ្នកតេតិនសំណួរអបាសិកាខាងដ៏មានជ័យរឿងការចម្រើននៅវិបស្សនាតេតិននៅក្នុងការចម្រើនវិបស្សនានេះបើយើងពោលទៅតាមកិច្ចនៃការប្រតិបត្តិយើងចម្រើននៅវិបស្សនាគឺយើងត្រូវចម្រើនឲ្យកើតនៅវិសុទ្ធិ2ដែលជាឫសគល់របស់វិបស្សនាបញ្ញាគឺសីលវិសុទ្ធិចតវិសុទ្ធិហើយវិសុទ្ធិទាំងពីរនេះដែលអាចកើតឡើងបានអាស្រ័យដែលយើងចម្រើននៅសមថកម្មដ្ឋានយកនៅអារម្មណ៍កម្មដ្ឋានទាំង40ណាមួយយកមកចម្រើនយកមកប្រតិបត្តិដើម្បីញ៉ាំងនៅកាយនិងចិត្តឲ្យស្ងប់រម្ងាប់ធ្វើចិត្តឲ្យទៅជាចិត្តវិសុទ្ធិនិងសីលវិសុទ្ធិបាននៅពេលណាដែលមានឫសគល់ទាំងពីរនឹងហើយយើងចូលទៅបន្តការចម្រើននៅអារម្មណ៍របស់វិបស្សនាហើយការលើកឡើងរបស់បាសិកានឹងគឺបើយើងចាត់ទៅតាមអង្គធម៌គឺបាសិកាចម្រើននៅក្នុងអាយតនៈទាំង12ហើយគ្រាន់តែចង់បន្ថែមពីកិច្ចចម្រើនបាសិកាបានសួរពីការពិចារណាតាមភ្នែកតិចជាមណ្ឌតកាយចិត្តជាដើមយកនៅត្រៃលក្ខធម៌ទាំង3យកមកចម្រើនមិនទៀងជាទុកអនត្តាតាមកិច្ចនៃការចម្រើននៅក្នុងអាយតនៈទាំង12ណាអាយតនៈខាងក្រៅ6អាយតនៈខាងក្នុង6ណាអាយតនៈខាងក្រៅ6រូបសម្លេងក្លិនរសសម្ផស្សផតពៈធម្មារម្មណ៍ឬអារម្មណ៍ទាំង6ខាងក្នុងដែលមានចក្ខុសោតៈគិណៈជីវហាកាយៈនិងមโนទ្វារណាអាយតនៈទាំង6ខាងក្នុងនេះនិងខាងក្រៅនេះយកមកចម្រើនឲ្យឃើញធ្វើទុកក្នុងចិត្តនៅរូបបរមត្ថនិមបរមត្ថដែលប្រព្រឹត្តទៅតាមទ្វារទាំងឡាយ6គេថាវិបស្សនាទ្វារ6ដែលចម្រើនឲ្យឃើញនៅរូបចក្ខុដែលប្រកាសព្រមទៅដោយរូបសម្លឹងឃើញនៅរូបនៅលក្ខណៈរូបដែលឃើញពណ៌ខៀវលឿងក្រហមសឬក៏អដ្ឋិភាវរូបបរិស័ទភាវរូបជាដើមនោះឲ្យឃើញត្រឹមតែជារូបប៉ុណ្ណោះចិត្តទាំងឡាយដែលទៅកំណត់ដឹងតោងយកនៅរូបនោះមកជាអារម្មណ៍ឲ្យកំណត់ដឹងឃើញថាជានាមរូបនិងនាមដែលកើតឡើងនឹងការឃើញដោយប្រាជ្ញាហើយទើបពិចារណានៅរូបប៉ងនាមរូបប៉ងអនិច្ចំនាមរូបប៉ងទុក្ខានិងនាមរូបប៉ងអនត្តាជាបន្តបានអញ្ចឹងហើយការដែលឃើញនៅរូបទាំងឡាយដែលប៉ះផ្ទប់គឺវាអាស្រ័យទៅលើសម្ផស្សអញ្ចឹងហើយបានថាធម៌ផស្សៈដែលជាគម្រប5ដែលកើតឡើងក្នុងនាមធម៌ក្នុងការពិចារណានៅរូបធម៌នោះ
គឺមានវិញ្ញាណភាសាវេទនាសញ្ញាចេតនាក្នុងការចម្រើនឲ្យកើតឡើងនៅវិបស្សនាបញ្ញាដែលប្រព្រឹត្តឡើងនៅក្នុងនាមធម៌នាមធម៌ទាំងឡាយដែលអាចតោងយកនៅរូបបានគឺអាស្រ័យធម៌ទាំងឡាយជាគម្រប5ហ្នឹងវិញ្ញាណគឺកិរិយាកំណត់ដឹងតោងយកនៅរូបរបស់ជាលក្ខណៈតាមផ្លូវភ្នែកក្តីតិចក្តីចមោះក្តីអណត្តក្តីយកមកពិចារណាធ្វើទុកក្នុងចិត្តឃើញច្បាស់នេះកំណត់ដឹងភាសាគឺការប៉ះផ្ទប់នៅអារម្មណ៍ទាំងឡាយយកមកជាលក្ខណៈហើយការប៉ះផ្ទប់រូបទាំងឡាយគឺប៉ះផ្ទប់ដោយចក្ខុទ្វារនេះទ្វារភ្នែកបង្ហូរចូលមកនៅអីរូបអារម្មណ៍ការឃើញនៅរូបវេទនាគឺការសោយនៅអារម្មណ៍សញ្ញាគឺការចាំនៅអារម្មណ៍ចេតនាគឺអារម្មណ៍ឬក៏ធម្មជាតិដែលមានកិរិយាការគិតពួកធម៌ទាំងអស់នេះដែលប្រព្រឹត្តឡើងនៅក្នុងការចម្រើននៅក្នុងនាមធម៌កំណត់យកនៅរូបធម៌យកមកជាទីតាំងនិងចម្រើននៅវិបស្សនាបញ្ញាហើយការដែលចម្រើនឲ្យឃើញនៅរូបនិងនាមដែលកើតឡើងហើយនឹងរលត់អស់ទៅសូន្យទៅប្រែប្រួលមិនជិតមិនទៀងហើយប្រព្រឹត្តទៅជាទុក្ខអនត្តាបែបនេះគឺឈ្មោះថាជាអ្នកចម្រើននៅអាយតនៈទាំង6នឹងតោងយកនៅកម្មដ្ឋានដតីយកមកជាទីតាំងជាគ្រឹះសិនទើបអាចពិចារណាដោយភាវនាមយៈបញ្ញាបានបើកាលណាដែលយើងគ្រាន់តែពិចារណានៅរូបសម្លេងក្លិនរសសម្ផស្សផតពៈធម្មរមទាំងអស់នោះត្រឹមតែបញ្ញត្តិធម៌ទេអារម្មណ៍មិនស្ងប់មិនរងាប់ទេមិនទាន់ចូលនៅក្នុងភាវនាមយៈបញ្ញាទេវានៅតោងត្រឹមបញ្ញាចិន្តាមយៈបញ្ញាត្រឹមតែការគិតនិងការត្រិះរិះប៉ុណ្ណោះព្រោះអារម្មណ៍ដែលយើងចម្រើននៅក្នុងវិបស្សនាបញ្ញាជាលក្ខណៈបរមត្ថធម៌គឺមិនមែនតោងយកបញ្ញត្តិធម៌មកជាអារម្មណ៍ទេអារម្មណ៍របស់វិបស្សនាពិតគឺតោងយកបរមត្ថណាបរមត្ថធម៌ដែលកើតឡើងនៅក្នុងការចម្រើនឃើញនៅរូបបរមត្ថនាមបរមត្ថនៅក្នុងខណ្ឌទាំងឡាយ5ក្តីដែលយើងចម្រើនយកមកជាទីតាំងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនោះចែកចេញជារូបនិងនាមចែកចេញជាទួសង្ខារធម៌ដែលប្រព្រឹត្តតែងឡើងតាមហេតុតាមបច្ច័យសង្ខារទាំងឡាយដែលប្រព្រឹត្តទៅហើយមិនទៀងជាទុកអនត្តានៅក្នុងខណ្ឌទាំងឡាយ5ក្តីអាយតនៈទាំងឡាយ12ក្តីធាតទាំងឡាយ18ក្តីឥន្ទ្រីទាំងឡាយ22ក្តីអរិយសច្ចៈទាំងឡាយ4ក្តីឬក៏បរិច្ឆសមុប្បាទទាំង12ក្តីសរុបនៅក្នុងន័យទាំងអស់ហ្នឹងគឺវាស្ថិតនៅក្នុងរូបធម៌និងនាមធម៌ទាំងអស់ណាគ្រាន់តែថាបែងចែកឲ្យឃើញឲ្យច្បាស់ដើម្បីធ្វើឲ្យប្រាជ្ញាកាន់តែជាក់ច្បាស់ឲ្យឃើញច្បាស់ដើម្បីលះបង់នៅអាទិន្យសេចក្តីប្រកាន់លះបង់នៅតម្រេចសេចក្តីត្រេកត្រអាលនឹងការជាប់នៅក្នុងឧបាទានខណ្ឌណាធ្វើបញ្ញាឲ្យកើតឡើងហ្នឹងដើម្បីលះបង់ណាឲ្យកើតនៅសេចក្តីនឿយណាយដែលឈ្មោះទៅកាន់ទីរលាស់ខ្លួនចិញ្ចាភពណាហើយកើតនៅនិព្វទាកើតនៅវរាគាណាដើម្បីការរលាស់ខ្លួនចិញ្ចាតុបដិនិស្សគានុបស្សនាជាដើមដែលយើងចម្រើនកើតឡើងនៅក្នុងការដែលពិចារណានៅវិបស្សនាបញ្ញាអញ្ចឹងបើកាលណាដែលយើងមិនបានតោងយកនៅសីលវិសុទ្ធិចិត្តវិសុទ្ធិទេយើងគ្រាន់តែពិចារណាត្រឹមតែការគិតការត្រិះរិះរបស់យើងវាជាបញ្ញាដែរប៉ុន្តែបញ្ញានឹងវាស្ថិតនៅក្នុងចិន្តាមយៈបញ្ញានៅឡើយបញ្ញាដែលកើតពីការត្រិះរិះពិចារណាតាមបញ្ញត្តិធម៌ប៉ុន្តែវិបស្សនាបញ្ញាពិតគឺកើតឡើងដោយកិច្ចភាវនានៃភាវនាមយៈបញ្ញាអញ្ចឹងភាវនាមយៈបញ្ញាដែលអាចកើតឡើងបាននៅក្នុងកិច្ចនឹងគឺតោងយកនៅសីលវិសុទ្ធិជាឫសគល់របស់វិបស្សនាជាខាងដើមឲ្យបានសិន
ទើបយើងចូលទៅកាន់វិបស្សនាបញ្ញានឹងជាបន្តនេះសូមឧបាសិកាដែលជាម្ចាស់សំណួរខាងឧត្តមមានជ័យតែកតិននៅក្នុងបញ្ហាចម្លើយមានប្រមាណប៉ុណ្ណេះដោយសារតែម៉ោងពេលក៏ច្រើនទៅដែរដូច្នេះហើយបានខ្ញុំកណាត្មាតែងតែបញ្យលតែងតែណែនាំពីកិច្ចបដិបត្តិនឹងឲ្យច្បាស់លាស់ឲ្យដាច់គ្នាពីអ្វីដែលថាជាបដិបត្តិអ្វីដែលជាបរិយ័តបរិយ័តនិងបរិបត្តិវាត្រូវតែផ្សារភ្ជាប់ជាមួយគ្នាมันអាចដាច់ចេញពីគ្នាបានទេប៉ុន្តែដល់តែយើងបដិបត្តិគឺมันអាចតោងយកនៅបរិយ័តមកជាអារម្មណ៍ទេបរិយ័តគ្រាន់តែជាផ្លង់ផ្លូវរៀនចេះដឹងហើយគឺយើងត្រូវដើរទៅណាត្រូវអនុវត្តផ្ទាល់នៅក្នុងកិច្ចបដិបត្តិអញ្ចឹងហើយបានកិច្ចបដិបត្តិនឹងវិមានក្នុងចំណោមពលិពោតទាំង10នឹងវិមាននៅគន្ធៈពលិពោតនៅក្នុងនោះមួយដែរណាការរវល់ការពលិពោតដោយការទន្ទិញនិងចាំនៅបញ្ញត្តិអាចសេចក្តីធម៌ផ្សេងផ្សេងនៅក្នុងការអង្គុយចម្រើននៅភាវនាកម្មมันអាចញ៉ាំងចិត្តឲ្យស្ងប់มันអាចញ៉ាំងចិត្តចុះទៅកាន់ឈានចិត្តបានទេព្រោះវិជាពលិពោតជាកង្វល់អញ្ចឹងបានអារម្មណ៍សមាធិនេះក៏មានការបដិបកជាមួយនឹងគន្ធតរៈដែរគេថាគន្ធពលិពោតត្រង់កន្លែងហ្នឹងហើយបានធ្លាប់ស្ដាប់អ្នកបកស្រាយមួយចំនួនដែលមិនយល់ហ្នឹងថាអ្នកបដិបត្តិហ្នឹងតេះដៀលបដិសេធបរិយ័តចោលមិនមែនបដិគេថាបដិសេធចោលទេត្រូវស្ដាប់ឲ្យទាន់មិនមែនអ្នកបដិបត្តិហ្នឹងបដិសេធមិនថាបរិយ័តហ្នឹងអត់ន័យអត់ខ្លឹមសារមិនមែនទេត្រូវរៀនត្រូវសិក្សាឲ្យចេះឲ្យយល់ឲ្យដឹងក្បួនច្បាប់ទាំងអស់ហ្នឹងមិនមែនមិនត្រូវដឹងទេប៉ុន្តែយើងត្រូវយល់ថាកិច្ចនៅក្នុងបដិបតិកម្មោក្នុងកិច្ចពលិពោតនៅក្នុងគន្ធពលិពោតក្នុងការចម្រើនគឺមិនមែនតោងយកអារម្មណ៍ច្បុកច្បល់ការគិតការត្រិះរិះផ្សេងផ្សេងទៅតាមដូចជាការសិក្សារៀនសូត្រគម្ពីរអាចសេចក្តីដើម្បីត្រិះរិះឲ្យយល់អាចសេចក្តីពិធធតាមហេតុតាមបច្ច័យពីមួយតកតងទៅមួយមួយអីមិនមែនអញ្ចឹងទេក្នុងកិច្ចបដិបត្តិនេះអ្នកដែលមិនបដិបត្តិគឺមិនយល់ហើយចេះតែថាតាមទ្រឹស្ដីពេលខ្លះជួនកាលមកវាយប្រហារឬគន់អ្នកបដិបត្តិថាអ្នកបដិបត្តិនឹងថ្មិចឥតប្រយោជន៍ឥតបានការគេបើកភ្នែករៀនចង់ចេះផងឯងថ្មិចភ្នែកបានចេះស្អីហ្នឹងនេះទៅជាយល់ខុសអញ្ចឹងទៅវិញក៏សង្កត់មានដែរនេះគឺហេតុតែមិនដឹងនៅក្នុងកិច្ចបដិបត្តិហ្នឹងដោយពេលវេលាមិនអំណោយផលទេសូមបញ្ចប់ប៉ុណ្ណេះចុះហើយនឹងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរខ្ញុំកណាត្មាភិបទុំចនាប្រកាសណាបងអងលីលីមក៏សូមនំអន់កាយក្រាបថ្វាយបង្គំលាសូមអរគុណសូមអរគុណនាមពុទ្ធបរិស័ទដែលបានចូលបច្ច័យក្នុងការផ្សព្វផ្សាយពធអបរំចិត្តដោយវិបស្សនាហ្នឹងគឺមានរានាមដូចខាងក្រោមឧបាសកហមគឹមសួរឧបាសិកាលុនឆេងលីព្រមទាំងបត5000រៀលឧបាសកតាំងតុងហួរឧបាសិកាប្រាក់សេងងេមព្រមទាំងបត5000រៀលឧបាសកសូគឹមស្រេងឧបាសិកាសៀវឡាំងហួងព្រមទាំងបត5000រៀលឧបាសិកាកលសាវាងនៅភូមិចុងកោះសង្កាត់កោះដាច់$5សៃលវតីដូទេម3000រៀលសៃលវតីនាងសឿន2000រៀលសៃលវតីជាកំលៀង2000រៀលសៃលវតីសសាន3000រៀលសៃលវតីខៀវយាន2000រៀលសៃលវតីសុកហេង
មួយពណ្ណរាសៃលវតីប៉លផលី2ពណ្ណរាសៃលវតីអុកស្រីយ៉ាន3ពណ្ណរាសៃលវតីសៃងាវ3ពណ្ណរាសៃលវតីណងស្រោយ2ពណ្ណរាសៃលវតីផនផលា2ពណ្ណរាសៃលវតីខំស្រី3ពណ្ណរាសៃលវតីសេងសុភា3ពណ្ណរាសៃលវតីអានសុគីម2ពណ្ណរាសៃលវតីលីវុចអេង3ពណ្ណរាសៃលវតីបោកំសេង3ពណ្ណរាសៃលវតីស្ងួនជា2ពណ្ណរាសៃលវតីឡុងថាញ2ពណ្ណរាសៃលវតីផនណៃអសោន3ពណ្ណរាសៃលវតីទៀបចន្ទថា3ពណ្ណរាសៃលវតីអមទូច2ពណ្ណរាសៃលវតីសូនបោ2ពណ្ណរាសៃលវតីហងកំលី2ពណ្ណរាសៃលវតីនៅសាខន1ពណ្ណរាសៃលវតីយូស៊ីដេត1ពណ្ណរាសៃលវតីកុងពិសី2ពណ្ណរាសៃលវតីញៀនរឿន2ពណ្ណរាសៃលវតីយួសណាប់3ពណ្ណរាសៃលវតីសាំងសផិន3ពណ្ណរាសៃលវតីម៉ាលីណៃ2ពណ្ណរាសៃលវតីសុកនី2ពណ្ណរាសៃលវតីសាមកៅ1ពណ្ណរាសៃលវតីកំរំ5ពណ្ណរាសៃលវតីយមរឿន3ពណ្ណរាសៃលវតីជាអូនក្រុម12 15000រៀលសូមអរប្រគុណនិងសូមអរគុណ